ក្រោយសម្រាកូនរួចឃើញថាតារាស្រីដ៏មានប្រជាប្រិយភាពអ្នកនាងអប់សុគន្ធកញ្ញាកាន់តែទទួលបានក្តីសុខខ្លាំងឡើងខណៈពេលបានស្វាមីជាទីស្រឡាញ់តាមមើលថែផ្ដល់ភាពកក់ក្ដៅឲ្យព្រមទាំងកូនផងដែរយ៉ាងណាមិញដោយប្រិយមិត្តមួយចំនួនបានដឹងហើយថាតារាស្រីរូបនេះមិនសូវជាបង្ហាញនៅជីវិតពិតរបស់ខ្លួនក៏ដូចជាបញ្ហាដែលកំពុងកើតឡើងនោះទេពោលគឺនាងតែងតែផ្ដល់នូវស្នាមញញឹមទៅកាន់អ្នកគាំទ្រជានិច្ចជាក់ស្ដែងការពីពេលថ្មីៗនេះក៏ស្រាប់តែមានការលេចឡើងនៅរូបប៉ុន្មានសិលឹកដែលម្ដាយរបស់តារាស្រីរូបនេះកំពុងតែឈឺសម្រាប់ព្យាបាលនៅក្រៅប្រទេសពោពេញដោយក្តីបារម្ភជាមួយគ្នានេះដែរឃើញថាម្ដាយអ្នកនាងបានធ្វើការប្រាប់ពីស្ថានភាពក៏ដូចជាផ្ញើនូវក្តីនឹករលឹកទៅកាន់គ្រួសារស្របពេលដែលស្ថានភាពជំងឺរបស់ខ្លួនហាក់បានធូរស្បើយហើយនៅពេលនេះទន្ទឹមនឹងសកម្មភាពទាំងអស់នេះបានធ្វើឲ្យแฟนๆមួយចំនួនពិតជាពេញចិត្តចំពោះអ្នកនាងដែលទោះបីជាពេលនេះកំពុងតែមានទុក្ខម្ដាយកំពុងឈឺសម្រាប់ព្យាបាលបែបណាតែអ្នកនាងនៅតែផ្ដល់ស្នាមញញឹមដល់แฟนๆជានិច្ចហាក់ដូចជាគ្មានអ្វីកើតឡើងទេ